ជំរាបសួរប្រិមិត្តសូមស្វាគមន៍មកកាន់ Channel Mr. KH រឿងរ៉ាវទាំងអស់នេះនឹងធ្វើឲ្យលោកអ្នកផ្ទុះសំណើចទោះបីជាលោកអ្នកសែតដោយសារតែសង្សារបែកចិត្តឬក៏ចំពាក់លុយគេច្រើនក៏ដោយកុំឲ្យខាតពេលទៅទស្សនាទាំងអស់គ្នាយើងក្រឡេកមើលបរោះពាក់មុខម្នាក់នេះគាត់បានយកនំខេតមកសប្រាយបរោះម្នាក់ហើយមានកញ្ញាម្នាក់ទៀតមើលទៅដូចជាសប្បាយអរខ្លាំងណាស់គាត់ប្រឹងរុញចាម្ដងហើយម្ដងទៀតតែកញ្ញាម្នាក់នោះមើលទៅដូចជាសាមតប៉ែខ្លាំងណាស់ត្រមមិនបានក៏ដាក់នំកណ្ដាលមុខលឺសូតែផ្លាប់តែម្ដងអូយឆ្ងាញ់ទេអូនប្រាប់ហើយថាកុំឲ្យចិត្តនៅតែមកចិត្តទៀតឆ្ងាញ់ទេស៊ីមួយនំខេតអញ្ចឹងថាចាញ់សំថត់មួយថាចាញ់ម៉ែអាសាំតាអាសាំយកចំណែកឯបរោះពាក់តុក្កតា2នាក់នេះវិញរំសប្បាយខ្លាំងណាស់មើលទៅហើយម្នាក់ពាក់មុខតោនោះដូចជារំលើកជើងខ្ពស់ណាស់មែនអើវ៉ាវប៉ៅចំណែកបរោះពាក់មុខតោនេះវិញកាន់នំខេតយកទៅសប្រៃណាទេមើលទៅដូចជារត់លឿនខ្លាំងណាស់រត់ទៅហើយបាទរត់ទៅហើយយកទៅឲ្យអ្នកណាណោអូអញមិនក៏ឲ្យគេអញ្ចឹងដាក់គេចំកណ្ដាលមុខតែម្ដងយីដូចជាដើរកោគេខ្លាំងណាស់លបងពាក់មុខអស់នេះហើយយើងក្រឡេកមកមើលបរោះពាក់មុខតោជីម៉ូតូនេះវិញអូហូយមើលទៅជីម៉ូតូសង្ហាខ្លាំងណាស់បត់ស្ដាំផងបងពាវវឹបបាទល្អមើលណាស់បាទดูមួយហើយកាលក៏យើងមកដល់ហើយបាទផ្លឹបបាទចំកោដៅល្អណាស់អូយម៉ែអើយចុកដាស់ម៉ែជួយកូនផងហើយមើលទៅបរោះពាក់ហើយមួយនេះវិញក៏មិនអន់ដែរចាប់ស៊ីទាំងរស់តែម្ដងមើលទៅស៊ីមិនបានចំអិននោះទេស៊ីឆៅតែម្ដងអូហូមិនដឹងថាស៊ីចូលទៅក្នុងនោះមិនដឹងថាធ្វើអ្វីខ្លះនោះទេមកទៀតហើយអ្នកពាក់មុខតុក្កតានេះគេគ្រប់គ្នាស៊ីកញ្ញាកញ្ញាដែលមានសាច់សក់ខ្ចីស្អាតស្អាតប៉ុន្តែអាពេពាក់មុខតុក្កតានេះវិញបែរជាមកស៊ីតាបោះសំរាមវាទៅវិញអូហូសំបីតាតាបោះសំរាមក៏វាមិនលើកលែងដែរអានេះស៊ីទាំងប្រុសតែម្ដងមកទៀតហើយបរោះពាក់មុខតោម្នាក់នេះបានឲ្យនំខេតទៅបរោះម្នាក់ដែលគាត់កំពុងតែអង្គុយចិត្តសង្សាររបស់គាត់ហើយសង្សាររបស់គាត់ឃើញហើយសប្បាយចិត្តខ្លាំងណាស់ហើយគាត់ក៏បានឲ្យនំខេតនេះទៅសង្សាររបស់គាត់បន្តទៀតចំណែកឯបរោះពីរនាក់នេះវិញមើលទៅបរោះពាក់អាវពណ៌ក្រហមនោះដូចជាសាច់ដុំសង្ហាដល់ហើយហើយគាត់បានបបួលបរោះពាក់អាវពណ៌សនេះអាវងដូចមួយស្មើប៉ុន្តែដឹងអីបែរជាមិនអន់នោះទេបរោះពាក់អាវពណ៌សនេះខ្លាំងមិនធម្មតានោះទេមើលទៅក៏ជាអ្នកហាត់ប្រាណដែរទើបបានជាមានមាតលោចបែបនេះឃើញគេមិនមត់ចង់មើងងាវមែនចំណែកបរោះពាក់មុខអ្នកនេះមើលទៅពិតជាអាណិតខ្លាំងណាស់ខំទៅលេងសើចជាមួយគេឲ្យគេវាយលេងតិចៗប៉ុន្តែដឹងអីកីឡាករម្នាក់នោះដៃធ្ងន់ខ្លាំងណាស់តែមួយដៃដួលបះជើងឆ្ងាងតែម្ដងអូហូយលេងសើចសោះបើជាលេងមែនតែនយីអាពូម៉ៅនេះហើយនេះគឺជាការថតស្ពតពាណិជ្ជកម្មមួយដោយបរោះខ្លាខ្មុំនោះដួលរហូតព្រោះតែគាត់រអិលជើង
ពិតជាខ្មាស់គេខ្លាំងណាស់ដួលម្ដងហើយម្ដងទៀតថតម្ដងហើយម្ដងទៀតពិតជាមិនងាយត្រូវនោះទេដែលសារតែគាត់ដួលរហូតបែបនេះហើយបរោះពាក់មុខតុក្កតាប្រមាណអ្នកនេះបែរជាទៅរញ៉េរញ៉ៃជាមួយនឹងគេកំពុងតែលេងស្រាប់មានអីគប់ចំក្មេងម្នាក់ចំក្មេងបងធំមិនដឹងគាត់មិនខ្លាចនោះទេដើរចូលមករុញទៅរុញមកតែម្ដងចង់វាយមែនទេហក់មកវ៉ាមួយស្មើដោយកីឡាករម្នាក់នេះបានរត់ប្រណាំងឈ្នះគេហើយហើយគេអបអរសាទរគាត់ហើយមានបរោះពាក់មុខតុក្កតាម្នាក់បានដើរមកដើម្បីបំរុងនឹងទះដៃជាមួយគាត់ប៉ុន្តែមើលទៅកីឡាករម្នាក់នេះដូចជាខឹងខ្លាំងណាស់ទៅវាយគេឡើងដាច់ដៃហើយចង់ច្រានគេឲ្យដួលថែមទៀតផងអុយបងអូននឹកបងណាអូយបងក៏នឹកអូនដែរតោះអូនសំឡាញ់ឡើងជីខ្នងបងមកបងនាំអូនទៅឋានសួគ៌អើយខ្ញុំលាហើយខ្ញុំទៅឋានសួគ៌មុនហើយអូយឯណាទៅឋានសួគ៌ឋានសួគ៌នៅឯណាភ្លឹបអញថាតោងឲ្យជាប់អត់ទេឃើញទេឥឡូវអត់បានថាងឋានសួគ៌សោះទៅនៅរੂកទាំងអស់គ្នាបាទហើយបរោះពាក់មុខតុក្កតាម្នាក់នេះបានដើររោមកោគេកោឯងជាពិសេសទៅរោមកោសន្តិសុខមានអីទៅរោមកោប៉ះចំពូសន្តិសុខបុកគុចម្នាក់មើលទៅគាត់ពុតជានៅស្ងៀមបានល្អណាស់ក៏ថាអញអត់រួមទេអត់រួមទេទីបំផុតក៏ត្រមមិនបានគាត់ក៏បញ្ចេញក្បាច់ដែលម៉ែចាច់ឲ្យតែម្ដង